sâm lên sạc cùng bố rấy ông cờ. Tí ní, vị trí sâm lên sạc cùng bố rấy ông cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Rowland, Rod, North Carolina, សហរដ្ឋអាមេរិក ជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខនឹងលក្ខខ្ញុំប្រកាសណាគិបាទអោសឿមសូមនមស្ការចំពោះប្រធានានុតិរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រែងកោជាទីគោរពរាប់អានពោលទាំងឡាយ 4 ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាង ហើយបានចាប់ការចាប់វេលាតរៀងទៅគំបីអខានឡើយលំដាប់តទៅនេះខ្ញុំកណាគិបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃព្រហស្បតិ៍ដល់5រោចជាថ្ងៃដាច់ខែពិសាចូលខែជីឆ្នាំរកានុបស័កពុទ្ធសករាជ2561 ត្រូវនៅថ្ងៃទី23ខែឧសភាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានពិធីនមស្ការប្រាថ្នាត្រៃសំសិលព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍ប្រេងកូសេចក្តីជូនដំណឹងអំពីសមាគមខ្មែរកម្ពុជាក្រោមនៅតាមប៉ាបេរដ្ឋផ្លរីដាស្តីអំពីទីវាបនគូរំលឹកការបាត់បង់ទឹកដីឆ្នាំទី63 និងបတ်កម្មវិធីផ្សាយដោយការអានប្រវត្តិសាស្ត្ររបស់លោកគណិតសុខពីទីក្រុងឆាឡុតរដ្ឋណតកាឡៃណារួចហើយលំដាប់តទៅនេះក៏សូមលោកអ្នកចូលរួមចំណុចខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកហ៊ុនសែនផ្ញើសារព័ត៌មានទៅកាន់លោកកឹមសុខារឿងខុសឆ្នាបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអភិវឌ្ឍន៍អមចាស់បំណងប្រកួតអត្តសញ្ញាណប័ណ្ណឲ្យបរិវត្តវិញ លោកលូទៅទេត្រៀមដាក់ច្បាប់សឹកទូទាំងប្រទេសដើម្បីរៀបចំធ្វើសង្គ្រាមជាមួយពួកអាយស៊ី នេះខ្ញុំសូមជូនព័ត៌មានពិសាលោកហ៊ុនសែនផ្ញើសារព័ត៌មានទៅកាន់លោកកឹមសុខារឿងខុសឆ្នាបោះឆ្នោត លោកហ៊ុនសែនមេដឹកនាំគណៈបកកម្មាណាចបានបំពេញលោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងគណៈដែរគណៈបកទាំងពីរកំពុងបង្ហាញការគ្រប់គ្រងប្រហាប្រហែលគ្នាក្នុងយុទ្ធនាការរកសម្លេងឆ្នោតនៅក្នុងវិធីសំណេះសម្ណាជាមួយគ្រឹះបរិស័ទដែលធ្វើឡើងនៅកោះពេជ្រនៅព្រឹកថ្ងៃនេះលោកហ៊ុនសែនបានបង្ហាញការខឹងសម្បាននឹងលោកកឹមសុខាដោយថាមេដឹកនាំគណៈបកប្រឆាំងបានចេញសម្លេងផលរបស់គណៈបកកម្មាណាចទៅឃោសនាបោះឆ្នោត លោកហ៊ុនសែនបានថ្លែងថាលោកបាននិយាយថាគណៈបកកម្មាណាចធ្វើតាមការទាមទាររបស់លោកអំពីប្រាក់ខែនិងអំពីថ្លៃភ្លើងលោកត្រូវចាំថាពេលនោះលទ្ធភាពថវិកាវាអត់មានតែនេះឆ្នាំ2017លោកកុំឆ្លៀតយកចំណេញពីសមិទ្ធផលរបស់គណៈបកប្រជាជនកម្ពុជាដឹកនាំដល់រដ្ឋាភិបាលអង្គសោះ ក្នុងយុទ្ធនាការរកសម្លេងឆ្នោតកាលពីថ្ងៃម្សិលមិញនៅខេត្តបាត់ដំបងលោកកឹមសុខាបានថ្លែងថាអ្នករិះគន់ដែលនិយាយថាកម្មវិធីនយោបាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់របស់គណៈបកប្រឆាំងមិនអាចធ្វើបាននោះគួរតែពិនិត្យមើលការអនុវត្តរបស់គណៈបកកម្មាណាចក្នុងការបញ្ចុះតម្លៃទីស្នីនិងការដំឡើងប្រាក់បៀវត្សរ៍ដល់មន្ត្រីរាជការ
nâng tư hiên ở bên này, đòi lục thả, cả nạp bạc nằm nái phương trăm ca tiêm chế là bạc cả nạp bạc rồi chẳng ca bì ẩm lòng bỏ trong nào thả chiếc chân nằm bí bỏ nạp bầy. Bạn thấy rằng nào có đòi xâm ra bởi thiên ông ca sử dụng nơi thàn Campuchia nâng chế nẻ khá loa mượt cả bỏ trong nào được bỏ ông ca ý ra mở rốt cư lô xếp hiệu rốt bàn thả lạnh hạ. Lục hồn sàn của ta đề xa phiếp sử nghiệm sát đầm bầy thân ông chết mặt chạch nào môn ca bỏ trong nào cổng bực giá không sẵn cặn. Đảm bởi bài truyền cho bà ông tí ca lựa là rộng bỏ lục xì phía rôm xôm sạp ca xạ xua rộng bỏ niềng khá nhúng. Chỉ một lục xì phía rôm tạm cực xài cho lục xạm đôi trò tầy. Chà, nên nếu chúng xôm cho biếp xua lục xì phía rôm chá. Dạ, xin chú mưu xua bằng người, xin chú mưu xua bằng người, xin bật mẹ, đạp, chú phong bật. នេះខ្ញុំសូមជម្រាបលោកអ្នកនាងបណ្ឌិតសដាវិជុសាគមបរិយអង្គរថាលោកស៊ីភិរមគឺជាប្រធានអង្គការសិទ្ធិមនុស្សនៅឋានកម្ពុជានិងជាអ្នកកំពុងតាមដានសន្និការសង្គមពាក់ព័ន្ធទៅនឹងការបោះឆ្នោតនិងការឃោសនារោគសម្ដែងឆ្លោតពីគណៈបរិយោបាយ នៅប្រកាសនេះលោកហ៊ុនសែនបានពំរាមទៅកាន់មេបកប្រឆាំងលោកកឹមសុខាថា ប្រសិនបើលោកនៅតែនិយាយពាក្យថាការដំឡើងប្រាក់ខែកម្មករ Mentre Rizka rung mô kô cắt bật thôi, thay tất thay thương hình chân cư chưa cô cả bỏ khả nạp bạp chẳng. Hay nâng ác mê ca bùng biên tam phương chấp bạp hình chân là lô kê rung. Ta lô kê rung cất hà bánh hà ní ác bạp bò đào đầm nà ca khô sạ bỏ chân nà rung mô kô cả bỏ chân nà kháng bộ nghị thế chả. Vâng, cất hà ní chìa ca đà môi kô ở sập đáy là lộng dự âm trời. มีการรับประจำจุดตัวการโฆษณาธรรมดาเลยการแสดงวิจิตรวิจิตรเนี้ยคือถ้าเนี่ยอยู่ไปคือแสดงการประทับในวิสัพวะในขนมตาเจ้าที่อยู่กับโอทีมาจากมาลังนั้นลำใบเอาคอนโทรลล้วนหรือก็คณะสักล้วนหรือก็คนอยู่ใบล้วนแบบนี้เออที่มันเป็นไอ้ที่ ปัญหาไอ้ปากปอลก็เราจะมาปรีกอลเราโรคฉบับไอ้ดานิมใจที่จะฉบับพัฒนาหนึ่งเดียวกันแต่ยังก็ท่าเรื่องแบบคืออาจจะได้แต่โรคยุโรปไทยก็ไทยได้วิจารณ์ไปตรวจหรือก็มาล้อมของที่การโฆษณาหรือว่าคณะกรรมการรัฐบาลนะยังก็ท่าเรื่องที่มันเป็นไอ้ตัวไอ้ คนโทรได้ไหมรู้ทำร้ายยุติธรรมโยบายเนี่ยโยบายกี่ตายตายปลาหัวหาทรัพย์จังไห้มาทำไปกระดาบวิจิตรวิจิตรเนี่ยดิฉันยืมมันกลัวมีการปลอมไปหัวหายไปเกี่ยวกับเจ้าโลกเพียรมซาคุมเรียมโยบายปีสมัยลูกคนซานี่อาจจะกับบอมบัตสมัครได้เนี่ยมันจะชนะได้ใช่เอาเช่นกันตาสมัยกาลีฮันมันจะชนะก็มันมีการ ไปคลายเอเดนมาจนตัวการกำเริบไพ่นุบัตไฮวิจิกาต่อปลายตัวเองที่มันจะมายิงปลาการกำเริบไพ่จนหรือตัวปักบอลก็ดอลประชีพไปเสียดดวงเนี่ยดาวปลาพิซาการกำเริบไพ่นั่งได้ว่าเดินทางไปดูเชียร์ยิงการกำเริบเอาจากมาคลายหรือมวยก่อนนะนุคลาย ไรวิหารไปดูที่มุมปลายสลักชาวสลักชาวตรงไหนตัวเองมามีการมาไปดูที่มุมปลายในการลงจุดรวมเทวันไซน์บางเจียก็เกิดแต่จับดามกลุ่มเรียมในขนมเปรโคสนาบอชนาวนี้ขณะใดก็หาดูจิตสนับบันเทิงตัวเองให้ใจเราจะยังเชื่อท่าอยากจะเป็นการก่อนดังท่าสลักชาว หรือก็ปีประยุทธ์ระบบคณะปะหรือช้างนี้ก็คงดำเนินการตามหลังจะให้บัญชีตายแต่รอบที่หรือก็จะตั้งบอกก่อนได้ว่าโครงการเปิดไปเป็นบัตรได้คือบอกก่อนนำไปเรียกตาในตำแหน่งตายกับบัตรบอกก่อนนะจ้ะจะเมื่อท่าเยือกซาหรือบอกก่อนนี้ไอ้ข้อหนึ่งจะบับรวมมือก็ไอ้เตรียมจะบับเกลียวจะบอกโลกเพื่อ ตั้งแต่ในขนมรถไฟการในการโฆษณาบอชนาทสมัยแต่โดนัลด์ทรัมป์ในฮิลลิคินตันก็กวาดรอบบานประในโวคาซับในโครงการปราบปรามยุทธการตลาดการบริการดังไปดังต่อลูกไฟหรือยินดีต่อได้จำได้ในคราวอีกการบอชนาทคือเกี่ยวกับนิติบัญญัติให้
ជាការពិតតាមរយៈយើងមើលលទ្ធផលឆ្នាំរបស់ឆ្នាំឆ្នាំ2018ហ្នឹងវាអាចធ្វើឲ្យមានការផ្លាស់ប្តូរដោយសន្តិភាពចា៎បន្តែលោកភិរមក៏ថាចំណុចនេះអាចគាត់គិតថាបន្ទាប់ពីគាត់ស្ទង់មើលថាសម្ដេចបោះឆ្នោតឆ្នាំ2018ហ្នឹងចង់ឲ្យបានជាគាត់ត្រូវតែចុះដីដើម្បីជួយយើងណាតាក់ទាញនៅជាប្រិយភាពនឹងវិញបើមិនដូច្នោះទេយើងឃើញថាសន្ទុះនៃការគ្រប់គ្រងគណៈបក
លោកប្រធានមកនេះមានសន្ទុះការឡើងចឹងហើយបានជាសម្រាប់ចិត្តនៅក្នុងការចុះឃោសនាបញ្ចប់នៃយុទ្ធនាការឃោសនាបោះឆ្នោតចា៎លោកប្រធានមួយក្នុងរយៈពេលឃោសនាបោះឆ្នោតនៅកម្ពុជាគឺដល់ពេលនេះចាប់ពីថ្ងៃទី 21មកគឺរយៈពេល6ថ្ងៃហើយលោកខ្លុំមើលការឃោសនាបោះឆ្នោតរបៀបគណៈបកទាំងពីរនិងគណៈបកដល់ផ្សេងទៀតលោកគិតថាយ៉ាងម៉េចទៅចំពោះស្ថានភាពនេះវាប្រសើរឬមកក៏អាចយ៉ាងម៉េចចា៎ បាទខ្ញុំឃើញថាយើងសង្កេតឃើញមានតែគណៈបកទី2ដែរដែលជាប្រធានរងមានការយកចិត្តទុកដាក់ហ្នឹងគឺគណៈបកវិជិត្រកម្មវិជ្ជាដែលដឹកនាំដោយសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនិងគណៈបកគូជាតិដែលដឹកនាំដោយឯកឧត្តមសេនីយ៍ថាយើងឃើញថាមានលក្ខណៈសរសើរមិនមានអីជាធ្ងន់ធ្ងរមិនមានការអីដែលប្រយុទ្ធប្រំទេបាទហើយ ប្រទូបីថាមុនការឃោសនាបោះឆ្នោតនឹងមានការប្រើពាក្យសំរាមឬក៏មួយក៏មានប្រើពាក្យសំរាមវាយបាក់មិនអីនេះខ្ញុំគិតថាអត់ដឹងថាវាមិនមានជាបញ្ហាអីទេពីព្រោះយើងមិនមានឃើញការបាញ់សម្លាប់ឬក៏ចាក់សម្លាប់អីស្កាមជនគណៈបកក្រៅរដ្ឋាភិបាលទេមុនពី2013នេះឃើញមានការសម្លាប់យ៉ាងគ្រោះថ្នាក់ទាំងអីនៅតាមខេត្តអីដែរ ដោយការនៃការឃោសនាបោះឆ្នោតគុំសង្កាត់អីគឺថាមិនមានការយាយីអីធ្ងន់ធ្ងរទេគ្រាន់តែមានការប្រើប្រាស់នៅវោហារស័ព្ទពាក្យសម្ដីខ្លះនេះគ្រាន់តែជាយុទ្ធសាស្ត្ររបស់គណៈបកនីមួយៗដែលគាត់មានយុទ្ធសាស្ត្ររៀងៗខ្លួនកម្រៃយុទ្ធសាស្ត្រខ្លះអាចនឹងខាតបើមិនយើងប្រើមិនត្រូវវាអាចនឹងខាតពីក៏បំផ្លាញផលិតផលខ្លួនឯងចា៎លោកភិរមនឹងខ្ញុំសូមបញ្ចប់សំណួរមួយទៀត មានមជ្ឈដ្ឋានជាច្រើនតែជាពិសេសនោះគឺខាងគណៈបកកម្មាធិការគណៈបកកណ្ដាលគាត់លើកឡើងថាចំពោះសកម្មភាពរបស់អតីតប្រធានគណៈបកប្រជាលោកសំមីស៊ីនៅក្រៅប្រទេសនេះគឺជាការបញ្ចប់ជីវិតនយោបាយនិងបន្សាបអធិពលនយោបាយរបស់គាត់នៅក្នុងប្រទេសលោកគ្រប់គ្រងរដ្ឋបាលបាទខ្ញុំគិតថាធម្មតាអ្នកនយោបាយទីតាំងដែលធ្វើនៅអ្វីមួយដើម្បីចង់ឲ្យមានវិជាប្រវត្តិជាងគណៈបកដៃគូរបស់ខ្លួនដូច្នេះខ្ញុំគិតថាសកម្មភាពរបស់លោកសំទីដែលគាត់ធ្វើនៅក្រៅប្រទេសនេះមានអ្វីដែលជាការបិទទ្វាររឺក៏របស់គាត់ទៅហ្នឹងសំខាន់ថាតើដៃគូហ្នឹងចេះសហការគ្នា ចេះប្រើប្រាស់គ្នាទៅវិញទៅមកដែលអត់ដូចនៅប្រទេសអាមេរិកទេដូចជាការបោះឆ្នោតវាថ្មីថ្មីនេះហើយជាពិសេសដូចជាការបោះឆ្នោតនៅបារាំងថ្មីថ្មីដូចលោកម៉ាក្រុងទីនេះលើថ្មីនេះគឺយកដល់គណៈបកប្រឆាំងនឹងមកធ្វើជានាយករដ្ឋមន្ត្រីទៀតជាដៃគូរបស់គេគេថាគេចេះប្រើគេចេះប្រើធនធានដែលមាននឹងជាដៃគូគណៈបកអង្គវិញគេថាគេយកមកប្រើធ្វើការជាមួយគ្នារួមគ្នា អានឹងគឺដើម្បីផលប្រយោជន៍ជាតិផលប្រយោជន៍របស់ប្រទេសរបស់គេដូច្នេះនេះជាភាពវិឆ្លាតរបស់អ្នកដឹកនាំរបស់ប្រទេសគេបាទចាអរគុណច្រើនលោកភិរមនឹងខ្ញុំសូមជម្រាបលាចាបាទអរគុណបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអភិវឌ្ឍន៍អមចាស់បំណងប្រកាសថាសញ្ញាបត្រឲ្យបរិវត្តវិញ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហាងកថាកើជបបបានអំពាវនាវឲ្យព្រឹទ្ធស្ថានធនាគារមីក្រូហិរញ្ញវត្ថុនិងសហប្រតិបត្តិការជនបទទាំងអស់ប្រកាសថាសញ្ញាបត្រឲ្យពលរដ្ឋយកទៅប្រើប្រាស់នៅថ្ងៃបោះឆ្នោតខាងមុខការអំពាវនាវរបស់កើជបគឺដូចគ្នាការអំពាវនាវរបស់ធនាគារជាតិផងដែរប៉ុន្តែធនាគារជាតិបានពមៀនដកហូតអាជ្ញាប័ណ្ណគ្រឹះស្ថានធនាគារណាដែលបន្តយកតែសញ្ញាបត្រឬសុភ័យគ្រួសារនិងសុភ័យស្នាក់នៅពីពលរដ
ដើម្បីឲ្យពលរដ្ឋមានសិទ្ធិបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានពីវេលាឲ្យម្ចាស់ធនាគារនិងម្ចាស់បំណុលទាំងអស់ប្រកាសញ្ញាបត្រឲ្យពលរដ្ឋវិញមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ បាទគណៈកម្មាធិការជ្រើសរៀបចំការបោះឆ្នោតប្រដានមានឈ្មោះបោះឆ្នោតប្រមាណជា 30 នាក់មានតាក់ទាញបានដោយសារពួកគេបានយកទៅដាក់នៅធនាគារដើម្បីខ្ចីបុលតែកងទៅនឹងការបោះឆ្នោតនេះផងដែរគឺជាបោះបានអំពាវនាវឲ្យសារព័ត៌មានតាម Facebook បានឈប់ការស្ទង់មតិថាគណៈបកណាឈ្នះឆ្នោតឬក៏ចាញ់ឆ្នោតក្នុងធនាគារឃោសនារោគសម្លេងឆ្នោត
សូមជម្រាបផងអ្នកថាការអំពាវនាវរបស់កិលជបនៅថ្ងៃនេះបានធ្វើឡើងបន្ទាប់ពីតាមដានសង្គម សូមអ្នកមជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញលោកដូទទេត្រៀមដាក់ច្បាប់សឹកទូទាំងប្រទេសដើម្បីរៀបចំធ្វើសង្គ្រាមជាមួយពួកអៃស៊ីពលរដ្ឋប្រទេសហ្វីលីពីនលោករ៉ូដេហ្គោដូទទេបានថ្លែងថាច្បាប់សឹកដែលចាប់ផ្ដើមអនុវត្តនៅលើកោះមិនដានណៅអាចនឹងពង្រីកដាក់ឲ្យប្រើប្រាស់នៅទូទាំងប្រទេសនៅពេលដែលសង្គ្រាមមិនភាកខាងត្បូងផ្ទុះឡើងជាមួយក្រុមបះបោរប្រៃខ្លួនមានទំនាក់ទំនងជាមួយពួកអៃស៊ី លោកដូទទេបានថ្លែងថាក្រុមបះបោបានកាត់ក្បាលនគរបាលម្នាក់នៅកោះភៀកខាងត្បូងខណៈនគរបាលបីអ្នកផ្សេងទៀតដែលត្រូវបានចាប់ខ្លួនជាមួយគ្នានោះក៏មានការរាយការណ៍ថាបានស្លាប់រួចទៅហើយពេលនោះក្រុមបះបោកំពុងបើកការវាយប្រហារនៅទីនោះជាមួយកម្លាំងទាហានរបស់រដ្ឋក្រុមបះបោទាំងអស់ត្រូវបានគេដឹងថាមានការជួយគាំទ្រនិងសហការពីខ្សែម្ដាយរបស់ពួកអៃស៊ី មនុស្សជាច្រើនពាន់អ្នកបានរចេញបន្តមកក្រុមបះបោបានវាយប្រហារចូលក្នុងទីក្រុងម៉ារ៉ាវីហើយចាប់មនុស្សធ្វើចំណាប់ខ្មាំងនៅទីនោះលោកឌូទទេបានថ្លែងថាលោកបានស្ទាក់ស្ទើរក្នុងការធ្វើអ្វីទាំងអស់នៅគ្រប់ពេលវេលាដើម្បីការពារពលរដ្ឋហ្វីលីពីននៅទូទាំងប្រទេស ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកនាងជាសមាជិកសមាជិកានៃសហគមន៍រ៉ែកូជាទីមេត្រីខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ការប្រតិភពមិនសមមួយនេះគឺភ្លៀងរហូតបាទពណ៌រងាមាតព្រៀងខ្លាំងគ្រឿងតិចព្រៀងខ្លាំងគ្រឿងតិចទឹកជន់អស់ហើយពេញវាលចំការបាទក៏ប៉ុន្តែស្រកទៅវិញក៏ឆាប់ដែរពីព្រោះយើងជីកបន្លែរហូតទឹកវាបាទមិននៅយូរទេក៏ប៉ុន្តែវានៅមានដីជួរអ្វីមិនខាតតែយើងក៏អាចបានជួរអ្វីដែរលោកមកសម្រឿនត្រូវទៅ ធ្វើវិស្វកម្មសម្រាប់អាជាមួយអាទិត្យនៅឯទីក្រុងចាឡុតលោកសូសុភៈក៏ជប់ធ្វើការងារនៅទីនេះហើយក៏ប៉ុន្តែលោកនៅស្នាក់អាស្រ័យក្នុងទឹកដីបរិគោរបស់យើងនៅឡើយតាមការដែលលោកធ្លាប់នៅហើយលោកក៏ទៅធ្វើការហាងរបស់លោកបាទនេះនៅសល់តែពេលយើងបាទចាំបាទក៏មានឱកាសដើម្បីនឹងរៀបចំការិយាល័យបានស្រួលបួលឆែកឆេរមើលសម្បត្តិស្នាម នឹងឯកសារនានាឈ្មោះបញ្ជីអ្វីទាំងអស់បានវង្គួរបាទជាឱកាសមួយដែលខ្ញុំបាទបានធ្វើដើម្បីរៀបចំកណ្ដាស្នាមឲ្យបានត្រឹមត្រូវស្រួលបួលជាបណ្ដាៗបាទនេះជាសេចក្តីរាយការណ៍ប្រចាំថ្ងៃពុទ្ធមិសិលមិញនេះហើយលោកនាងមានស្ដាប់ទីក្រុងរាវ៉ាន់លោកនាងជាសមាជិកសមាជិកាថ្ងៃនេះខ្ញុំបាទសូមសង្កត់ធ្ងន់ទៅលើ គោលបំណងនិងទិសដៅនៃសហគមន៍បរិង្គខ្ញុំបាទបានជម្រាបហើយអំពីលក្ខន្តិកៈអំពីមូលហេតុនៃការបង្កើតថ្ងៃនេះសូមសង្កត់ធ្ងន់ទៅលើទិសដៅនិងគោលបំណងនៃសហគមន៍បរិង្គតាមលក្ខន្តិកៈតាមលក្ខន្តិករបស់យើងដូចតទៅពីនៅមាត្រា 2ចំពោះ 2មាត្រា 2គោលបំណងរបស់បរិង្គគឺលើកស្ទួយវប្បធម៌និងសង្គម ខ្មែរដើម្បីបានសម្រេចបំណងនេះសហគមន៍បរិង្គត្រូវបង្កើតនៅភូមិខ្មែរប្រកបដោយផ្ទះខ្មែរមណ្ឌលប្រពុតសាសនាបង្កើតឲ្យមានសាលាបង្រៀនអក្សរសាស្ត្រអក្សរសិល្ប៍ខ្មែរបង្កើតឲ្យមានការបោះពុម្ពផ្សាយព្រឹត្តិបត្រព័ត៌មានជាទស្សនាវដ្តីវិទ្យុទូរទស្សន៍សារមន្ទីរនិងអភិរក្ស និងអភិវឌ្ឍវប្បធម៌ខ្មែរនិងបង្កើតការតាក់ទងទៅគ្រប់អង្គការនានាក្នុងការស្វែងរកថាវិការដើម្បីពង្រីកនិងពង្រឹងភូមិខ្មែរឲ្យកាន់តែមានភាពល្បីល្បាញទៅអនាគតបាទនេះជាគោលបំណងទិសដៅនៃសហគមន៍ប្រែងគោរបស់យើងដែលបានចាក់លុយគ្នាជាពហុនក្នុង1ពហុន1300ដើម្បីជាដី នឹងរៀបចំទីអាសនៈនិងកាប់ឈើព្រៃបាទយើងក៏បានបំពេញការនេះអស់ហើយ
គឺយើងប្រើប្រាស់ទិញដីបានបីលហើយយើងក៏កាប់ឆ្ការព្រៃដាំដំណាំពីព្រោះជាមណ្ឌលកសិកម្មនិងមណ្ឌលសំដំណើរឋាននេះជាផែនទីដែលឆ្លាក់ក្រុងគេកំណត់ឲ្យហើយនេះហើយយើងត្រូវដាក់ថាសហគមន៍ប្រេងកូគឺជាសហគមន៍រកកម្រៃដោយធ្វើចំការហើយនេះហើយបានជាយើងដាំដំណាំ ពូចណ្ដែកនិងស្រូវពូចសលៃជាដើមនេះបាទគោលបំណងរបស់បរិញ្ញកោគឺលើកស្ទួយវប្បធម៌និងសង្គមខ្មែរដើម្បីបានសម្រេចបំណងនេះសហគមន៍បរិញ្ញកោត្រូវកើតនៅភូមិខ្មែរប្រកបដោយផ្ទះខ្មែរបាទយើងក៏កំពុងតែរៀបចំប្លង់ផ្ទះហើយបាទផ្ទះខ្មែរផ្ទះខ្មែរទាំងអាមេរិកទាំងអីក៏តាមនេះប៉ុន្តែជាផ្ទះដែលខ្មែរនៅដែលសមាជិកម្នាក់ៗបងប្អូនបីរយនឹងអាច មានសិទ្ធិកាន់កាប់ដីសង់ផ្ទះបានមួយបន្ទាប់ពីបន្ទាប់សម្រាប់ផ្ទះជាចូលនិវត្តន៍ជាដើមបាទឬក៏មិនចូលនិវត្តន៍ឲ្យតែគ្រួសារតូចអាចនៅបានបាទនេះហើយដែលជាគោលបំណងរបស់យើងកំពុងតែធ្វើប្លង់ធ្វើផែនទីហើយបាទមណ្ឌលព្រះពុទ្ធសាសនាយើងក៏បាន មានទីអាសនៈព្រះពុទ្ធសាសនាសម្រាប់ធ្វើបុណ្យធ្វើទានចងរួមសម្រាប់ធ្វើបុណ្យធ្វើទានយើងក៏បានធ្វើហើយបង្កើតឲ្យមានសាលាយើងមិនទាន់បង្កើតទេពីព្រោះវាគ្មានកូនចៅមានតែខ្ញុំបាទនិយាយតាពីនេះចាស់ហើយកំពុងតែរៀនធម៌ស្វែងរៀនអក្សរសាស្ត្រក៏គ្មានអក្សរសិល្ប៍ខ្មែរបង្កើតឲ្យមានការបោះពុម្ពយើងបានបោះពុម្ពហើយជាទេសនាវតីបាទវិទ្យុយើងបានធ្វើហើយកំពុងតែនិយាយនេះ ទូទៅយើងមិនទាន់ធ្វើទេសារមន្ទីរយើងក៏មិនទាន់ធ្វើដែរនិងអភិរក្សនិងអភិវឌ្ឍវប្បធម៌ខ្មែរនិងបង្កើតការតាក់ទងទៅគ្រប់អង្គការនានាក្នុងការស្វែងរកថវិកាដើម្បីបង្រីកនិងពង្រឹងភូមិខ្មែរឲ្យកាន់តែមានភាពល្បីល្បាញទៅអនាគតយើងកំពុងតែបង្រីកនិងពង្រឹងជារាល់ថ្ងៃមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមិនទាន់បានទៅលំទៅលាយនៅឡើយទេ បាទលោកអ្នកជាសមាជិកសមាជិកាគួរតែយកចិត្តទុកដាក់អានស្ដាប់នៅការបញ្យលការណែនាំរបស់ខ្ញុំបាទនេះដើម្បីយកទៅផ្សព្វផ្សាយឲ្យបានត្រឹមត្រូវគឺមិនមែនយកមកខ្នាតមកនិយាយថាថាអ៊ំឬថាគេមានលក់ដីមែនទេមកប៉ុនបីរយបាទមិនមែនមានលក់ដីទេគឺយើងចូលលុយគ្នាធ្វើជាសហគមន៍ទិញដីដើម្បីកសាងភូមិខ្មែរហើយដីយើងទិញបានថោកមានន័យថា ធំទៅលំទៅលៀងពីការសាងសង់ដូចជាវត្តវារាមអីផ្សេងៗនោះយើងក៏អាចនៅសល់ដីបានចែកគ្នាសង់បបាទផ្ទះសូមធានជ្រាបហើយសង់ហើយនេះមិនមែនលក់ដូរទៅណាទៀតទេគឺសង់ហើយនៅហើយផ្ទីអំណាចនេះដល់កូនឲ្យចៅឲ្យកូនចៅខ្មែរយើងជាហោហែតទៅខ្មោចដាច់ពូជដើម្បីថែរក្សានៅអត្តសញ្ញាណរបស់យើងយើងអាចចាស់ទៅ មានកូនមានចៅថែរក្សាមនុស្សជួបជុំគ្នាចាស់ចាស់ទៅមានវត្តមានបាមានព្រះសង្ឃសម្លោកកូលមជូឯណាបបោកគ្រឿងណាជុំគ្នាទៅបាទនេះជាគោលបំណងនិងទិសដៅនៃសហគមន៍បរិយាកោរបស់យើងសូមអញ្ជើញចូលរួមជាសកម្មជនជាអ្នកជួយទំនុកបម្រុងជានិមានសាធិយ អ្វីៗក៏ដោយសូមឲ្យជួយបរិញ្ញកោនេះឲ្យបានរីកចម្រើនជាគេសម្បត្តិរបស់ខ្មែរតទៅសូមអរគុណសូមជម្រាបលាជាម៉ាដអោកសឿមប្រធានសហគមន៍បរិញ្ញកោរៀបរៀងជូនស្ដាប់ពីទីក្រុងរ៉ូឡែនរដ្ឋនອດខេណាសហរដ្ឋអាមេរិក